សុភានឹងឈឹមកាកដាដាក់មួយក្បាច់នេះដាច់ចង្កែម្នាក់ម្នាក់ឃើញភ្លាមលេងទឹកមុខផ្លែតហើយពលពៀបែបនេះថាពីឆ្នាំនេះបោកហ្វេនមកឆ្ងាញ់បងប្អូនជិះទីគ្រប់រອບអានពុតជាពូកែបោកហ្វេន men លោកឈឹមកាកដានឹងអ្នកនាងពេជ្រសុភាមួយរយៈចុងក្រោយនេះតែងតែលើកឡើងថាគឺដាច់ស្នេហ៍នឹងគ្នាហើយជាពិសេសធ្វើឲ្យអ្នកប្រាស្រ័យបណ្ដាញសង្គមឬហើយតែងតែលើកឡើងថា បិសភាគឺជាមនុស្សម្នាក់ជោគជ័យលើវិថីសិល្បៈប៉ុន្តែរឿងស្នេហាបរាជ័យរហូតมันដូចជាការនិយាយនោះទេតាមកាពិតមានអាចកបាំងលាក់ពីក្រោយខ្នងយ៉ាងសាហាវស្ទើរតែនឹកស្មានមិនដល់ជាពិសេសប្រាប់แฟนចោលលួចតាក់ទងគ្នាអ៊ីចឹងនឹងມັນត្រឹមតែពីนอกឃើញឲ្យម្នាក់ម្នាក់ហ្នឹងឃើញឲ្យភញាប់ផ្អល់យ៉ាងខ្លាំងដូច្នោះកុំអោយប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ subscribe និង like អ្នកបាទទទួលបាននូវព័ត៌មានថ្មីៗបន្តតាមទៀតកាលពីប្រមាណខែមុនមានការលេចលើងតំណែងចំណងស្នងតារាសម្ដែងប្រុសលោកជុំកាកដាននិងតារាចម្រៀងស្រីហងមានអ្នកនាងប៉ិសភាបានដើរដល់ផ្លូវបំបែកទាំងដែលគ្មាននោណាមាណែដឹងអំពីមូលហេតុច្បាស់លាស់ហើយក្រោយពេលដែលតំណែងនេះត្រូវបានសោះសាយលុបិរយៈពេលប្រមាណឆ្នាំស្រាប់តែអ្នកគ្រប់គ្រងតារាប្រុសស្រីទាំងពីរដែលមានប្រជាប្រិយភាពទាំងពីរដងនេះ មានមន្តើសង្ស័យថានាតាំងពីកំពុងតែសងំផ្សះផ្សាចំណងស្នេហ៍ជាមួយគ្នាស្ងាត់ស្ងាត់សារជាថ្មីនឹងលួចបង្កាត់ភ្លើងស្នេហ៍ជាមួយគ្នានិងកំពុងតែត្រូវរើរើជាមួយគ្នាឡើងវិញជាដើមមន្តើសង្ស័យនេះបានកើតមានឡើងបន្ទាប់ពីមហាជនបានឃើញពួកគេនៅតែមានទំនាក់ទំនងស្នេហាជាមួយនឹងគ្នាយ៉ាងស្អិតរមួតនោះចិត្តស្ដែងកាលពីថ្ងៃទី8ខែមីនាជាថ្ងៃកំណើតរបស់តារាចម្រៀង អ្នកនាងពេជ្រសុភារនោះគេក៏ប្រតិះឃើញលោកឈឹមកាកដាបានបង្ហោះសារជូនពមនុស្សម្នាក់ពីរចំងាយកណៈដែលលងាយថ្ងៃដល់ដែរនេះពេជ្រសុភារទៅទៅបានนมកាដូนมខេបយ៉ាងស្រស់ស្អាតមួយដែលកើតថាជារបស់លោកឈឹមកាកដាបន្ថែមពីលើនេះទៅទៀតនៅពេលថ្មីថ្មីអ្នកនាងពេជ្រសុភារក៏បានយកធៀបកាក្មួយតាដើរអញ្ជើញលោកស្រីត្រីដាណាដល់ហាងទៅអ្នកស្រីត្រីដាណាក៏បាន ចុចចਿੱចសួររឿងអ្នកនាងពេជ្រសុភាសោភារៀបការក្រោយពេលដែលលេចឮដំណឹងថាតារាស្រីរូបនេះបានសម្រេចទៅថត프리 wedding នៅក្នុងស្រុកមង្គលបរិយនៃខេត្តបន្ទាយមានជ័យនៅពេលនោះគេមិនតានដល់ថាកូនកំឡោះរបស់អ្នកនាងពេជ្រសុភាជាអ្នកណាដល់តៃអ្នកស្រីត្រីណាត្រូវការក្មួយរបស់រូបនេះក៏ឃើញបង្ហោះរូបថតមួយសន្លឹកទៅគេគិតថា កូនកំឡောដែលអាចជាលោកឈឹមកាកដាតែម្ដងការបង្ហោសាក្នុងរូបថតមួយសន្លឹកដែលអង្គុយពេបមន់នឹងឃើញថាពេជ្រសុភានឹងឈឹមកាកដាគៀកកាយគ្នានោះអ្នកស្រីត្រីដាណាបានពោលពាក្យនៅយប់ថ្ងៃទី3ការវិជការថាបងពេជ្រសុភាក៏ហក់ខ្ញុំរហូតនៅយប់ថ្ងៃដល់តែនោះអ្នកស្រីក៏បានបង្ហោសរូបថតពេជ្រសុភានឹងឈឹមកាកដាគៀកកាយគ្នាមួយសន្លឹកទៀតនឹងសួរថា កត់ម៉េចឥឡូវជាមួយនឹងគ្នានេះផងដែរអ្នកស្រីក៏បានបង្ហោះវីដេអូហើយពលពៀថាបងភៀថានៅស៊ីងលជាមួយនឹងគ្នាតែឥឡូវចំណែកតារាចម្រៀងសូវិសានៅយប់ថ្ងៃដដាលក៏បានបង្ហោះរូបថតជាច្រើនសន្លឹកផងដែរហើយឃើញថាម្នាក់ម្នាក់លេងទឹកមុកដល់កឬឃើញគូស្នេហ៍ទាំងពីរស្វិត lang cop series ជាពិសេសអបដៃអបគ្នាពីមុកភឿនិងពីមុកមហាជុន ត្រូវមួយម្នាក់ម្នាក់និកស្មានមិនដល់តាល់តែសដូចណព័រមេននេះមានប៉ុណ្ណឹងដើម្បីទទួលបានព័រមេនថ្មីថ្មីបន្ថែមទៀតសូម Subscribe ដូចឡៃ